ដែលបាទគុនខ្មែរមួយរូបជាស្ត្រីបានទៅចូលរួមប្រកួតដើម្បីបើវាយផ្ដួលបាទដណ្ដើមយកមេដាយមាសអំពីបាទជូនជាតិវៀតណាមនៅសិត្រីបាទដែលសពថ្ងៃជាអ្នកកាន់កាមក៏ដូចជាម្ចាស់ពានរង្វាន់ហើយក៏ជាម្ចាស់បាទមេដាយមាសបាទរកលក្ខណៈអន្តរជាតិទៀតផងបាទដូច្នេះក៏មកប្រិយមិត្តរបស់យើងរងចាំជួសូមមេត្តាជួយ